ជំរាបសួរទៅដល់ប្រិយមិត្តអ្នកស្ដាប់ជាទីគោរពនៅពេលនេះនឹងខ្ញុំថាចន្ទីអ្នកដឹកនាំកម្មវិធីផ្សាយព័ត៌មានរយៈពេល1ម៉ោងសម្រាប់ថ្ងៃទឹកទី3ខែកញ្ញាឆ្នាំ2017ដែលផ្សាយចេញពីវិទ្យុ VOA FM 105.5 រាជធានីភ្នំពេញផ្សាយបន្តទៅ 102.5 ខេត្តព្រះសីហនុនិង 88 FM ខេត្តបាត់ដំបងនិងខេត្តសៀមរាបនឹងខ្ញុំក៏សូមជំរាបសួរទៅដល់ប្រិយមិត្តអ្នកស្ដាប់ដែលកំពុងទៅតាមដានស្ដាប់តាមរយៈគេហទំព័ររបស់យើងខ្ញុំគឺ www.voafm.com យើងខ្ញុំនឹងផ្ដល់ជូនលោកអ្នកនៅព័ត៌មានជាតិនិងអន្តរជាតិសំខាន់ៗរួមនឹងព្រឹត្តិការណ៍ជាច្រើនទៀតជាដំបូងមកនឹងជូនព័ត៌មានពិស្ដារនាងខ្ញុំដែរជាអ្នកដឹកនាំកម្មវិធីផ្សាយក៏សូមជម្រាបជូនពីមេត្តានៃព័ត៌មានជាមុនសិនលោកហ៊ុនសែនប្រមានរំលាយគណៈបកសង្គ្រោះជាតិបាហានលោកដែររឿងលោកកឹមសុខាករណីលោកកឹមសុខាជាបលល្មើសចាស់ដែរឬមិនមែនត្រឹមតែមួយខែប្រធានគណៈបក3នាក់ត្រូវចាប់ខ្លួនអ្នកនយោបាយថាជាការគំរាមកំហែងទង្វើក្បត់ជានឹងអំពើចារកម្មបន្ទុកចោតនាំឲ្យមានការចាប់ខ្លួនលោកកឹមសុខាទីបំផុតក្រេខាងជើងប្រកាសពីជោគជ័យនៃការធ្វើតេស្តក្របៃអ៊ីត្រូសែនព័ត៌មានរហ័សច្បាស់លាស់មាននៅក្នុងវិទ្យុខ្មែរអន្តរជាតិ VOA FM ព័ត៌មានជាតិព័ត៌មានជាតិជាដំបូងនេះគឺទង្វើក្បត់ជានឹងអំពើចារកម្មជាហេតុផលដែលអាជ្ញាធរកម្ពុជាចាប់ខ្លួនលោកកឹមសុខាប្រធានគណៈបកសង្គ្រោះជាតិប៉ុន្តែគណៈបកប្រឆាំងបានហៅការចាប់ខ្លួនប្រធានគណៈបកខ្លួននៅពេលនេះថាជាទង្វើរំលោភបំពានច្បាប់នៃរដ្ឋធម្មនុញ្ញដោយសារតែការចាប់ទាំងគណៈយុបក្នុងគណៈលោកកឹមសុខាគឺជាអ្នកដំណើររាជដែលមានអភ័យឯកសិទ្ធិសភារីកាព័ត៌មាននេះជូនដោយសេងបារាំងលោកកឹមសុខាប្រធានគណៈបក្សសង្គ្រោះជាតិនៅរំលងអាត្រៀតឈានចូលថ្ងៃទី3ខែកញ្ញាត្រូវបានសមត្ថកិច្ចប្រហែល100ទៅ200នាក់បានចូលទៅចាប់ខ្លួននៅគេហដ្ឋានរបស់លោកដែលស្ថិតនៅសង្កាត់បឹងកក់2ខណ្ឌទូកោករាជធានីភ្នំពេញហើយអង្គរៈរបស់លោកប្រមាណ8នាក់ក៏ត្រូវបានចាប់ខ្លួនផងដែរបច្ចុប្បន្នលោកកឹមសុខាត្រូវបានសមត្ថកិច្ចចាប់បញ្ជូនទៅឃុំខ្លួននៅពន្ធនាគារត្រពាំង Phlong ខេត្តត្បូងឃ្មុំជំវិញការចាប់ខ្លួនលោកកឹមសុខានេះរដ្ឋាភិបាលបានបញ្ជាក់ថាដោយសំអាងតាមរយៈវីដេអូឃ្លីបដែលត្រូវបានផ្សព្វផ្សាយដោយបណ្ដាញ CBN ដែលមានទីតាំងនៅអូស្ត្រាលីនិងផូស្តាងដទៃទៀតដែលអាជ្ញាធរសមត្ថកិច្ចប្រមូលបានទាំងអស់នេះបានបង្ហាញឲ្យឃើញច្បាស់អំពីផែនការសម្ងាត់នៃការឃុបឃិតគ្នារវាងលោកកឹមសុខានិងបកពួកជាមួយបរទេសជាបទល្មើសជាក់ស្ដែងដែលធ្វើឲ្យប៉ះពាល់ដល់ប្រទេសកម្ពុជាអំពើឃុបឃិតគ្នាជាសម្ងាត់នេះគឺជាអំពើក្បត់ជាតិនិងអំពើចារកម្មជាមួយគ្នានេះរដ្ឋាភិបាលកម្ពុជាបានអំពាវនាវឲ្យរដ្ឋាភិបាលស្ងៀមស្ងាត់និងទុកករណីនេះជូនតុលាការដើម្បីចាត់វិធានការតាមនីតិវិធីច្បាប់ប៉ុន្តែគណៈបក្សសង្គ្រោះជាតិបានហៅការចាប់ខ្លួនលោកកឹមសុខាប្រធានគណៈបក្សខ្លួនបានធ្វើឡើងដោយតក់ក្រហល់និងធ្វើឡើងដោយហេតុផលនយោបាយជាទង្វើរំលោភបំពានច្បាប់នឹងរដ្ឋធម្មនុញ្ញពីព្រោះការចាប់ខ្លួននេះធ្វើឡើងទាំងកណ្ដាលយុបក្នុងគណៈលោកកឹមសុខាគឺជាតំណាងរាស្ត្រដែលមានអភ័យឯកសិទ្ធិសភាគណៈបក្សសង្គ្រោះជាតិបានអំពាវនាវឲ្យអាជ្ញាធរមានសមត្ថកិច្ចដោះលែងលោកកឹមសុខាជាបន្ទាន់ដោយឥតលក្ខខណ្ឌនិងអំពាវនាវឲ្យសហគមន៍អន្តរជាតិជួយធ្វើអន្តរាគមន៍ដើម្បីឲ្យមានការដោះលែងលោកកឹមសុខាព្រមទាំងបញ្ឈប់ការគំរាមកំហែងគ្រប់រូបភាពពីសំណាក់អាជ្ញាធរមានសមត្ថកិច្ចមកលើថ្នាក់ដឹកនាំនិងគណៈបក្សសង្គ្រោះជាតិតទៅទៀតលោកកឹមសុខាប្រធានគណៈបកសង្គ្រោះជាតិត្រូវបានចាប់ខ្លួនហើយប្រសិនបើតឡាការរកឃើញថាលោកកឹមសុខាមានទោសក្បត់ជាតិមែនគណៈបកសង្គ្រោះជាតិអាចនឹងត្រូវរំលាយចោលជាមួយគ្នានេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានព្រមានហាមគណៈបកប្រឆាំងការពារលោកកឹមសុខាបានមិនដូច្នោះទេគណៈបកអាចប្រឈមនឹងការរំលាយចោលចាប់ប្រិមនស្ដាប់ជាទីមេត្រីយើងនឹងវិលមកលំអិតព័ត៌មាននេះនៅក្នុងនាទីហេតុការណ៍សំខាន់ដែលរៀបចំជូនដោយគុណសម្បូរនាពេលបន្តិចទៀតនេះករណីលោកកឹមសុខាជាបលល្មើសចាស់ស្ដាយឬមិនមែនមេធាវីគណៈបកសង្គ្រោះជាម្នាក់បានបញ្ជាក់ថាបើតាមនយោបាយច្បាប់ករណីលោកកឹមសុខាមិនមែនជាការប្រព្រឹត្តបទល្មើសជាក់ស្ដែងនោះទេបទល្មើសជាក់ស្ដែងលុះត្រាតែសកម្មភាពនោះប្រព្រឹត្តដោយជនសង្ស័យផ្ទាល់ដែលប្រើហិង្សាឬមានជនរងគ្រោះនៅជិតនោះឬពេលប្រព្រឹត្តត្រូវបានគេដេញចាប់មិនត្រូវបានគេឃើញរីកាព័ត៌មាននេះជូនដោយត្រីសេហា
លោកកឹមសុខាប្រធានគណៈបកសង្គ្រោះជាតិត្រូវបានមន្ត្រីនគរបាលយុតិធធ័ចាប់ខ្លួនដោយសំអាងថាបានប្រព្រឹត្តបទល្មើសជាក់ស្ដែងអនុលោមទៅតាមក្រមនីតិវិធីប្រមត្តន់នៃប្រជានាចក្រកម្ពុជាកាលពីយប់រំលងអាធ្រាត្រឈានចូលថ្ងៃទី3ខែកញ្ញានៅឯកេហដ្ឋានរបស់លោកពាក់ព័ន្ធទៅនឹងការឃាត់ខ្លួនប្រធានគណៈបកប្រឆាំងរូបនេះលោកសំសុគង់មេធាវីគណៈបកសង្គ្រោះជាតិបានឲ្យដឹងថាតាមនីតិវិធីច្បាប់ការចុះចាប់ខ្លួន
ការឆែកឆេះឬចាប់ខ្លួននឹងមានពេលវេលាត្រឹមត្រូវលោកសំសុគង្គបានឲ្យដឹងបន្ថែមទៀតថាតាមច្បាប់តាក់ទងទៅនឹងបទល្មើសជាក់ស្ដែងលុះត្រាតែសកម្មភាពនោះប្រព្រឹត្តដោយជនសង្ស័យដោយផ្ទាល់ដោយប្រើហិង្សានិងមានជនរងគ្រោះនៅជិតនោះឬពេលប្រព្រឹត្តត្រូវមានគេដេញចាប់និងត្រូវបានគេឃើញហើយលុះត្រាតែសមត្ថកិច្ចបានឃើញភស្តុតាងជាក់ស្ដែងថាជននោះបានប្រព្រឹត្តហើយទើបតែចេញពីកន្លែងកើតហេតុ ហាងបច្ចុប្បន្នទៅហាងនៅក្នុងមួយទៅជាបានគឺរងចាំរហូតដល់ពេលវេលាជាក់លាក់ដែលបានកំណត់របស់ស្គាល់នោះគឺពីម៉ោង6 6ឬ6ទៅដល់6ល្ងាចហ្នឹងគឺស្មាតតែអាចចូលឆែកឆេះឬជួយមើលចូលចាប់ខ្លួនជនណាមួយបាននៅក្នុងផ្ទះហ្នឹងនៅក្នុងរយៈពេល6 ការចាប់ខ្លួនឃាត់ខ្លួនឬឃុំខ្លួនសមាជិកណាម្នាក់នៃរដ្ឋសភានឹងអាចធ្វើទៅបានលុះត្រាតែមានការយល់ព្រមពីរដ្ឋសភាឬគណៈកម្មាធិការអចិន្ត្រៃយ៍របស់រដ្ឋសភាក្នុងចន្លោះសម័យប្រជុំនៃរដ្ឋសភាវាលែងតែក្នុងករណីបទល្មើសប្រមត្តន់ជាក់ស្ដែងក្នុងករណីខាងក្រោយនេះក្រសួងមានសមត្ថកិច្ចត្រូវធ្វើសេចក្តីរាយការណ៍ជូនដល់រដ្ឋសភាឬជូនគណៈកម្មាធិការអចិន្ត្រៃយ៍របស់រដ្ឋសភាជាបន្ទាន់ដើម្បីសម្រេ
ដែលបានចាប់ខ្លួនលោកកុំសខាអ្នកនាំពាក្យគណៈបកសង្គ្រោះជាតិលោកយមសវណ្ណបានប្រាវវិសុវយោថាគណៈបកនឹងមិនបើកកិច្ចប្រជុំនឹងមិនធ្វើសកម្មភាពអ្វីទាំងអស់ហើយទុកឲ្យស្ថានភាពពេលនេះដើរទៅដល់ខ្លួនឯងលោកថាស្ថានភាពនៃការប្រជុំនេះពេលបច្ចុប្បន្នមានតែអន្តរជាតិទេដែលអាចជួយដោះស្រាយបានជាបន្តសូមស្ដាប់ប្រសាសន៍របស់លោកយមសវណ្ណដែលរៀបចំជូនដល់គុនសម្បូរដូចតទៅ ពួកយើងដូចជាមិនបាច់ប្រជុំគ្នាទេពីព្រោះយើងមិនដឹងថាយើងមានអ្វីដែលត្រូវធ្វើតទៅទៀតទេបើសិនជាគណៈបកកណ្ដាលជាចង់ដឹកនាំប្រទេសទៅតាមផ្លូវនឹងទៅហើយពួកយើងមានតែចាំមើលស្ថានភាពរបស់ប្រជាជនពីព្រោះយើងមើលដំណើរដើមតោងតាំងពីឆ្នាំ2019មកដល់ពុំបុះដល់14មកដល់ឆ្នាំ2020ស្ថានភាពនេះវាមិនល្អតទៅសោះហើយយើងឃើញមាន
การปัญหาจิมันตอบมันตอบแต่ยังมือตื้อกู้ไอ้กลัวกระร้องจังกู้หลักการอภิวัตอาทิตย์ที่ตกใจน้องติดตามเชียร์จังกู้ขณะปะต้องคิดยังโดยที่อัดฉันมาเจออธิบายเอเวนช์ไงทีเดียวที่ตัวสำคัญคือว่าจิมโจทางสังคมมันจะเชียร์ก็ดูบอกว่าองค์ชีพรอดลูกบ้านเชียร์หายท่าตาปฏิกรรมเชียร์สักไหนก็ต้องได้ทุกโรเพลย์ในอาดัมจังจุ่มวิ่งตินังกาตอว่าปฏิกรรมตอว่าไอ้ขณะปะสุขจิตมันเถื่อเตะดัมช่วงมันจ้องในยีก็รอเรื่องปฏิกรรมเรื่องไอ้เจ้ยิ่งจ้องในยีเรื่องดอกไทรโดยจำเป็นอีกทีจิ้มจ้องเอาเหมือนนั้นอัพมุกสังกัดเช็ดให้เตะรีประจารณาดันไว้โรคดอกไทรโดยจำเป็นอีกทีตัวมันเส้นยิ่งเถื่อเอาไว้ก็รอไอ้บางยิ่งยิ่งการชี้จับเราปฏิกิริยาที่เช็ดร้อนยิ่งมันกู้มันกู้กันแบบขังเริ่มไปไม่อาดัมทากขณะปะสุขจิตมันประจุมเพียสายเตะจังมินิธาขณะปะสุขจิตตกบันดาวย่อยสถานการณ์โหดดอลมันเส้นจะมีการดมลีเพียงตัวเคยทางสถานการณ์นั้นมีมาสหกุมอันตรายจิตได้มีมีตำรวจสายจำพวกยืมมันดอกสายนู่นยืมมาพยายามจะใช้มาให้ยืมเหมือนเงี้ยไอเดียเตยดีต่อจิตตรมวยคายแต่ปนอประเทศคณะปะใบเนี่ยเตยจับขลุ่นเนี่ยนโยบายทางจิกากรมเรียมกรมไฮสรุปที่รวมประเทศคณะปะใบรุกเตยจับขลุ่นระยะเปย์จองกรณีกรมไฮพอบเซนเซนเขียนเนี่ยนโยบายบานสัมไดนาการปริบรมจมพุสถานเพียบดอตันตั้งหนังทารถทาผีบ้ากรมปงตายกรมเรียมกรมไฮดอสการเพียทเวนโยบายระบบโปเกตายอย่างนั้นเนี่ยน้องเปียกคณะปะประชาชนอ้างท่าการจับขลุ่นจิกาอันวัชบับนั่งมันแม่จิกากรมเรียมกรมไฮเอาไว้นุตีริกาปอดมินิจูนดอตรีเซหะลงยักบนใช้ประเทศกนาปะขมายรวบรวมจิตตะบันจับขลุ่นกาปิดไงติใบไข่สีหาริไอลกส่วนสไรรถท่าประเทศกนาปะอำนาจขมายตะบันจับขลุ่นกาปิดไงติดับใบไข่สีหาโปรคือกราวลงยักบนใช้ประมาณแต่ดับไงปนน้องนังจงกราวนี่คือลกกำสุขาประเทศกนาปะสงกรูจิตก็ตะบันจับขลุ่นผ่องใดสรุปมอกระยะเปลเป็นมวยไข่คือจับปิดไงติใบไข่สีหาชนำปีปอนดับประปีดาวไงติใบไข่กัญญาชนำปีปอนดับประปีโดยเคลียเนี่ยนโยบายจำนวนใบรูปหายตะบันจับขลุ่นสถานภาพแบบนี้ลูกซูงสบพรประเทศสไตรีกนาปะอำนาจไม้บันอาแองท้ามูลหายไดรัฐาพิบาลบันดาบันตกนงกาจับขลุ่นประเทศกนาปะประชังกันลองมองนี้หากเมียนเพียบสระไปสระเปิลได้โลกท่าจีเรื่องนโยบายเจียจิ้งกาอนุวัตบับคือเนี่ยสถานการณ์นโยบายที่หาไปโดยเจียเมียนการตบัดหาไปโดยเจียเมียนการไล่สมัยครั้งตามจอมีการจอประกันนั้นการดับบรรทุกนะตามใบจอประกันแต่เลยบุกกลุ่มเนี่ยมันเนี่ยนั้นคือห้ามไม่โดยเชียร์เมียนจิตสอบไปจับตั้งจังเมียนในชาโดยจะได้ลงยาผลชัยมาเลยถ้าเป็นขีดการล้างจิ้วหายย้ำผมมวยผมเปิดสนามหายไอเจ็บตาเรื่อต่อเพราะโดยจะได้ลูกซูนใจระดับกลางแต่กิการิคุณตามใบขับหน้าหายอยู่เมื่อคิดซ้ำในตาเสมอที่มันครุกรันในการจอประกันเพราะมันได้ไม่ต้องมีการจอประกันไม่ต้องนำหนักสระเดียงเคลียนี้ได้ลงไปสระประเทศคณะปะยุวชนกัมพูชีบันเลือกหลังท้าการจับคลุนเนี่ยนโยบายมุริยะเปลจงกรอยนี้หากบันบังฮันปิการทบัตนังจิกากรมเรียมกรมไฮยังครั้งดาวเซรัยเพียบเทวนโยบายในกัมพูชีการเพียบนโยบายในชาติคนของไปนั่งยืนเชียนกับดาวการรัฐบัตนังการปัจจัยกู้ประกอบเจนในทางการคนของไปการเนี่ยยึดตามมืออันอวอร์ดอันนี้ไปจึงเป็นนโยบายคนไทยจุบยานาขณะนโยบายมันนโยบายยึดมือสถาบันที่ทำในยุ่งผู้ค้าประเทศบริษัทผู้ใช้รูปแบบแทนนโยบายยังเอาแต่มาทับเป็นรวมใจบ้างจำในลูกสามเอ็มเนี่ยน้อมเปี้ยกนับปะประเชียทปไตยมูลฐานบันประวิศวิโยได้ท่าสถานการณ์นโยบายจงกรานี้จิกาทเวตกบกมันนั้นดอกนับปะประชังปลอมแต่งทเวอเมียนกาปรวยบารมยังคลังจมพูดำนาการลัทธิประเชียทปไตยดอกเขมงใจในประเทศกัมพูชีการทุบตกบกมันนั้นดอกกนับปะกลายรถทับิบาในเมียนกาจับครูนดอกลูกกำสขาได้เกี่ยวเทียนขณะปัจจังและทมมวยในกรรมเยอะคือบางฮันในกาปลุยบารมและทมมวยสมนาบรรณากาปฏิทัตตายในศรกมาตุบไปอย่างนาลกศกไอซานเนี่ยนอมเปียรถาพิบาลบานจันเจ้ากาจอดประกันหมกเลยรถาพิบาลได้ลกบานอาแองทากาจับคลุ้นประเทศกนับปะประช่างเจ็บบรรทบันทบคือจิกาอนุวัชบับมันเมียนเปียป้อนนังเรื่องนโยบายหรือจิกากรมเรียมกรมให้ดอกได้กูประกวดประเจงนุเลยฉันคือถ้าตรงเวอร์นังบอกละเมิดสภาพและเมียนต่อต่างฉบับดังเจงดอย
ไอ้ดองกรรมศึกษาหนึ่งคือท่าเกียร์การขอฉบับประกอบตัวประเภทอาขเวนตันตังขเวนไอเจวิจิทอมักตาเมื่อในขนมสังคมในขนมจิ๋วเพียบสังคมแกมนโยบายนี่คือทองกระดาษตะวันแตกขนมสังคมมุ้ยวิจิเวียงเนี่ยแต่ประเภทละเมิดฉบับมันอดเมียนเวียเมียนในขนาดเมียนเนี่ยน้องเต้ตัวเขาเตยจะโปรมกฉบับใช้เวียขึ้นเรื่องไรไอเจจิกากรสมกวนในระยะเปลจงกรอยนี้เพราะเทียนคณะปะประช่างจำนวนใบรูปหายตระบาลขวดขลุ่นได้ขนมลูกรวมเมียนหลงหยักบนใช้เพราะเทียนคณะปะขมายรูปรวมจิตตระบาลจับขลุ่นเปียปอนนังบัดละเมอเกลืองหินลูกส่วนสไรรัฐาเพราะเทียนคณะปะอำนาจขมายตระบาลจับขลุ่นได้รงนกาจอดประกันท้าบ้านปลอมมัดดอกกองตัวรีไอลูกกำสข้าเพราะเทียนคณะปะสังกรุจิตก็ตระบาลขวดขลุ่นได้รงนกาจอดประกันทักบอดจิตคบขัดจีมวยนังปะปัวบอร์เต็กนงกาพอดรมล้มรถท่าพิบาลปอดมีนเจี๊ยบเจ็บบรรทอนในกึ่งรัฐมนตรีกระทรวงปฏิกรรมกลารมลึกอ้อยมนตรีโจ้ตรุเป็นนัดจำแนห้าขมิ้นกุนเพียบลูกปานโซซารัฐมนตรีกระทรวงปฏิกรรมบางกลารมลึกอ้อยมนตรีปฏิกรรมแคดเซียมเรียบที่เป็นเซมันตรีสาขากรรมกองโตรค่ายตะบองการกาโจ้ตรุเป็นนัดกุนเพียบตำแหน่งเพื่อตะพอสวัสดิเพียบจำแนห้าตามตีสาธารณะสำหรับการเปียสกมาลเพียบสวัสดิเพียบจำแนห้าจุนเพียบเตช้อนองประจีประวัติรีการปรมินิจูนดอยเซ้บารังมหุบอาหารปัจจิมีนสระสำคัญนะสำหรับมนุษย์ตูเตียงผีผุบลุกโยกเตาตัวตูเตียนดำใบจนจำชีวิตปนตายมหุบอาหารได้ขมิ้นสตองด้านหนึ่งขมิ้นอนามัยหนึ่งทัวออยกาตัวตูเตียนระบอมนุษย์อาจจุบปัญหาสกปรกผ่องได้ชีพิเศษมหุบอาหารได้มีนสารทิศกิมิจิดำยื่นเงียบหมกปฏิกรรมปัจจัยยังวิ่งก็โดยชนได้ปัจจิปรวัตมีกาปรุยบรมจำปูกาตัวตูเตียนอาหารได้ขมิ้นสตองด้านนักมีนอนามัยจีฮัตเฟอร์ออยปะปอดดอสกปิบปุกอดจุปูปัญหานี้ลูกปานสุสะรถมันเตยกระทรวงพาณิชยกรรมบางกรายรวมลึกดอลมันเตยมันตีพาณิชยกรรมขาดซิมริบจีบเซมันเตยสาขากรรมกองตรูขาดเตาบังการกาโจตรูเป็นต์กุณพิบตุ่มนิ่งผลิตภัณฑ์สวัสดิพิบจำในอาหารตามตีพซาสาธินะสันทากีนหนึ่งโพชินิท่านหนึ่งจีบิเซกันไลลุโลหะเทียดชุงทมอมีนดำไลจีเครื่องอลังกากรุปประเภทได้ตัวตูบานการอนุญาตประกอบอาชีวกรรมอามีประสิทธิภาพผู้สำหรับการปีสุขมาลเพียบสวัสดิภาพจำในยาฮาจูนพิวติชอนหนึ่งประจิบรอดหนึ่งการปีกิตเนียมดอลอ่อผู้พ้องระบบปฏิจิตพองได้สูงบัญชาการการกลางนุ่มลึกระบบลุปานสุสะรอดมันเตรกุสูงปฏิจกรรมนี้ทวีลังขนมปิที่ประกาศแต่งตั้งประธานมันตีปฏิจกรรมขาดสิมริบทำไมการปีทั้งไงตีมุ้ยขายกัญญาชนำปีปอนดับรำปีจิมุยคณีนูลุปานโซซากบานจมรุ่งออยมันเตรย์ระวักลุ้นเตรยกจะตุกดักบังการเกษตรหักาลออสอัตรมุดจิมุยกรุปสถาบันองกระเพียบสมัติเกษตรป้อนหนึ่งกรุปตามจงอลนายน้อมระบักกรมปรึกษาคาดคณะอภิบาคาดก็ดูจิตนาดึกน้อมกระสูงปอดมีนเจี๊ยบจะจองกรณีคือดมีนเกษตรหักปฏิบัติการจิมุยมุนทิศิบใบเรหกซับกระทรวงเตชอบบานประกาศพัดอาหารอุปกรณ์สำหรับการศึกษาจำเนียงจองเพื่อระยะปีชั่นนำจำนวนดับพรำกันไหลในสลาบันโดบันดาวิจิจิเวียมโหบาฮาเอซีเอซีได้เจียสลาจองเพื่อดอลลาร์ใบในกัมพูชีอาหารอุปกรณ์นี้พัดดอลซอนิสต์ไกรกรจำพวกซอจอบในเตเอขนมการประลองบรรจอบมาชมศึกษาตุริยะพมสำหรับชั่นนำปีปอนดับพรำปีนักตุบานอาหารอุปกรณ์ได้สไฟประวัติสำหรับการดักเปียพรำเนตดมบงกระทรวงเตชอบัญชาท่าแวะศึกษาในสลาบันโอบันดาวิจิจิเวียมหบอาหารระยะปีชั่นนำนี้สัสานุสซ์นั้นตุบานจำเนียงสอบตามสตองดาจิตอาเซียนพร้อมเตียงตุบานสัญญาบัตรจำเนียงจองเพลปีสลาลูซานในประเทศซีพองได้กราปินิสันสัตได้เมียนจำเนียงจองเพลนี้อาจตุบานอากาศกลางเงี้ยอย่างงี้สรวดจมูกนังแปะบีวัดจิมชมจับปีบุญร้อยตะปรามระดับอเมริกหรือไอบังกาชีวกรรมขนมสวากรรมโพชนิท่าได้ครุ่นเองเจสไดน์สกัมปงแต่ศึกษาปัจจุบันมีจำนวนเจียง3สัปเนียบานตะตุกสัญญาการเงียรุ่ยหายปอดมีนขนมปรตีพฤติการจุ่มบิงปิดพบลูสมสตรามิชูวิโยเอฟเอ็มปอดมีนอันตรจิตជាប្រិមិត្តស្ដាប់ជាទីមេត្រីញាក់ចែងពីព័ត៌មានជាតិយើងបន្តមកចាប់អរំជាមួយនឹងព័ត៌មានអន្តរជាតិវិញម្ដងដែលព័ត៌មានអន្តរជាតិជាដំបូងនេះគឺនិយម2ទីបំផុតកូរ៉េខាងជើងប្រកាសពីជោគជ័យនៃការធ្វើតេស្តក្របែកអ៊ីត្រូសែនការរំជួយដីពីលើកកាលានៅប្រទេសកូរ៉េខាងជើងនៅព្រឹកថ្ងៃអាទិត្យពិតជាបណ្ដាមកពីការធ្វើតេស្តក្របែកអ៊ីត្រូសែនដែលអាចបំពាក់លើមេស៊ីល ICBM របស់កូរ៉េខាងជើង
ទីភ្នាក់ងារសារព័ត៌មានរដ្ឋ KCNA របស់កូរ៉េខាងជើងបានប្រកាសពីភាពជោគជ័យនៃការធ្វើតេស្តក្របបែកអ៊ីដ្រូសែននេះភ្លាមៗបន្ទាប់ពីមានការសង្ស័យបន្តពីប្រទេសក្បែរខាងថាកូរ៉េខាងជើងបានធ្វើតេស្តនុយក្លេអ៊ែរលើកទី6រីការព័ត៌មាននេះជូនដោយអ៊ុនសុកឡាដំបងការស្ទង់ភូមិសាស្ត្ររបស់អាមេរិកថាការរំជួយនេះគឺមានកម្រិត5កដោសញ្ញា6រីកទ័រជម្រៅ10គីឡូម៉ែត្រប៉ុន្តែបន្តិចក្រោយមកក៏មានការបញ្ជាក់ឡើងវិញថាការរំជួយនេះគឺមានកម្រិត6កដោសញ្ញា3រីកទ័រនិងជម្រៅ0ម៉ែត្រមានន័យថាការរំជួយនេះគឺគ្មានជម្រៅនោះទេដែលអាចឲ្យគេសន្និដ្ឋានបានថាកូរ៉េខាងជើងអាចធ្វើតេស្តមីស៊ីលដ៏មានឥទ្ធិពលបំផុតរបស់គេរដ្ឋមន្ត្រីក្រសួងការបរទេសជប៉ុនវិញក៏បានសន្និដ្ឋានដែរថាកូរ៉េខាងជើងបានធ្វើតេស្តនុយក្លេអ៊ែរលើកទី6មែនបន្ទាប់ពីពិនិត្យមើលព័ត៌មានពីភ្នាក់ងារអាកាសនិងព័ត៌មានផ្សេងទៀតជប៉ុនក៏បានរកឃើញទៀតថាទីតាំងរំជួយនេះគឺបានកាត់ឡើងនៅកន្លែងដែលកូរ៉េខាងជើងធ្លាប់ធ្វើតេស្តនុយក្លេអ៊ែរលើកមុនពេលនេះគឺលែងមានការសង្ស័យអ្វីទៀតហើយដោយកូរ៉េខាងជើងបានបញ្ជាក់ហើយថាការរំជួយដីរាក់រាក់ពីរលើកកើតឡើងនៅប្រទេសកូរ៉េខាងជើងនៅព្រឹកថ្ងៃអាទិត្យទី3ខែកញ្ញាគឺពិតជាបណ្ដាលមកពីការធ្វើតេស្តគ្រាប់បែកអ៊ីដ្រូសែនដែលអាចបំពាក់លើមីស៊ីល ICBM បានរដ្ឋកុម្មុយនីសមួយនេះបានសាទរដោយលើកឡើងថាការសាកល្បងនុយក្លេអ៊ែរលើកទី6របស់ខ្លួនគឺជាជោគជ័យដ៏ល្អឥតខ្ចោះបើតាមទីក្រុងភ្យុងយ៉ាងថាគ្រាប់បែកអ៊ីដ្រូសែននេះគឺមានឥទ្ធិពលខ្លាំងជាងគ្រាប់បែកប៉ារ៉ាម៉ាណូទៅទៀតជប៉ុនបានថ្កោលទោសចំពោះសកម្មភាពរបស់កូរ៉េខាងជើងចំណែកឯប្រធានាធិបតីកូរ៉េខាងត្បូងលោកមូនជេអ៊ីងវិញបានកោះប្រជុំក្រុមប្រឹក្សាសន្តិសុខភ្លាមៗពាក់ព័ន្ធទៅនឹងបញ្ហានេះការធ្វើតេស្តគ្រាប់បែកអ៊ីដ្រូសែនរបស់កូរ៉េខាងជើងបានកើតឡើងនៅពេលដែលលោកគីមជុងអ៊ុនប្រធានាធិបតីកូរ៉េខាងជើងបានចុះទៅដល់វិទ្យាស្ថានអាវុធនុយក្លេអ៊ែរដោយផ្ទាល់ដើម្បីពិនិត្យមើលអាវុធនុយក្លេអ៊ែរទំនើបដែលកូរ៉េខាងជើងហៅថាគ្រាប់បែកអ៊ីដ្រូសែនថ្មីដែលអាចបំពាក់លើមីស៊ីលឆ្លងទ្វីប ICBM មីស៊ីល ICBM ដែលកូរ៉េខាងជើងប្រកាសក្តែងក្តែងថាអាចបាញ់ដល់ទឹកដីអាមេរិកគូជំរាបជូនថាកូរ៉េខាងជើងបានធ្វើតេស្តនុយក្លេអ៊ែរលើកចុងក្រោយបំផុតនៅខែកញ្ញាឆ្នាំ2016ហើយទង្វើផ្គើនឹងសេចក្តីសម្រេចរបស់អង្គការសហប្រជាជាតិកូរ៉េខាងជើងបានទទួលរងនូវសម្ពាធខាងផ្នែកសេដ្ឋកិច្ចឥតឈប់ឈរក៏ប៉ុន្តែរដ្ឋនុយក្លេអ៊ែរមួយនេះនៅតែបន្តអួតពីអាវុធនុយក្លេអ៊ែររបស់គេជាបន្តបន្ទាប់ព័ត៌មានអន្តរជាតិជាចុងក្រោយនេះគឺលោកត្រាំពិចារណាដកខ្លួនចេញពីកិច្ចព្រមព្រៀងប្រជាកម្មសេរីអាមេរិកកូរ៉េខាងត្បូងកិច្ចព្រមព្រៀងប្រជាកម្មសេរីអាមេរិកនិងកូរ៉េខាងត្បូងដែលបានអនុម័តនៅឆ្នាំ2011ពេលនេះត្រូវបានលោកត្រាំពិចារណាដើរចាក់ចេញហើយបន្ទាប់ពីការចរចាកែលម្អកិច្ចព្រមព្រៀងនេះបានប្រជាបាទតាមលោកត្រាំលើកឡើងថាកិច្ចព្រមព្រៀងនេះមិនស្មើភាពគ្នារីការព័ត៌មាននេះជូនដោយអ៊ុនសុកឡាប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំនិយាយថាលោកនឹងជួបពិភាក្សាពីជោគវាសនានៃកិច្ចព្រមព្រៀងពាណិជ្ជកម្មអាមេរិកនិងកូរ៉េខាងត្បូងនៅសប្តាហ៍ក្រោយជាមួយនឹងទីប្រឹក្សារបស់គាត់លោកត្រាំបានថ្លែងប្រាប់អ្នកសារព័ត៌មានដូចនេះនៅក្នុងឱកាសធ្វើដំណើរជួបជនរងគ្រោះដែលរងផលប៉ះពាល់ពីព្យុះនៅ Houston កាលពីថ្ងៃសៅរ៍លោកត្រាំធ្លាប់បញ្ជាក់ប្រាប់សារព័ត៌មាន Reuters ដោយកាលនោះលោកបានគម្រាមចាក់ចេញពីកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីអាមេរិកកូរ៉េខាងត្បូងដោយលើកឡើងថាកិច្ចព្រមព្រៀងនេះមិនស្មើភាពគ្នាដោយនៅក្នុងនោះទីក្រុង Washington បានជួបអន្តរជាតិពាណិជ្ជកម្មជិត 28,000 លានដុល្លារជាមួយនឹងកូរ៉េខាងត្បូងសភាពាណិជ្ជកម្មអាមេរិកនិយាយថាខ្លួនរួមទាំងអ្នកជំនួញផ្សេងទៀតបានទទួលនៅរបាយការណ៍ចម្រុះបង្ហាញថារដ្ឋបាលលោកត្រាំបានរៀបចំជូនដំណឹងដល់កូរ៉េខាងត្បូងអំពីចេតនារបស់ខ្លួននៅក្នុងការដកខ្លួនចេញពីកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីអាមេរិកកូរ៉េខាងត្បូងនៅថ្ងៃអង្គារឬក៏អាចធ្វើឡើងក្នុងពេលឆាប់ៗនេះតែម្ដងគួរជំរាបជូនថាដំបូងឡើយទីក្រុង Washington ចង់ផ្លាស់ប្ដូរក៏ដូចជាកែលម្អកិច្ចព្រមព្រៀងនេះខ្លះៗដើម្បីកាត់បន្ថយអន្តរភាពពាណិជ្ជកម្មរបស់ខ្លួនជាមួយនឹងប្រទេសដែលមានសេដ្ឋកិច្ចធំបំផុតទី4នៅអាស៊ីនៅក្នុងនោះមន្ត្រីកូរ៉េខាងត្បូងនិងអាមេរិកបានចាប់ផ្ដើមចរចាអំពីការកែលម្អលើកិច្ចព្រមព្រៀងនេះកាលពីថ្ងៃទី22ខែសីហាក៏ប៉ុន្តែការចរចាបានបរាជ័យតំណាងពាណិជ្ជកម្មអាមេរិករដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មកូរ៉េខាងត្បូងបានចូលរួមនៅក្នុងកិច្ចប្រជុំរយៈពេលមួយថ្ងៃតែកិច្ចប្រជុំបានបិទបញ្ចប់ដោយគ្មានការសម្រេចចិត្តលើជំហានបន្ទាប់សម្រាប់ការកែលម្អលើកិច្ចព្រមព្រៀងនេះឡើយកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីអាមេរិកកូរ៉េខាងត្បូងបានប្រកាសចរចានៅឆ្នាំ2006ហើយបានបញ្ចប់នៅឆ្នាំ2007ក្រោយមកត្រូវបានទុកចោលរហូតដល់ឆ្នាំ2010ទើបរដ្ឋបាលរបស់លោកបារ៉ាអូបាម៉ាលើកមកចរចាឡើងវិញរហូតឈានដល់ការអនុម័តនៅឆ្នាំ2011បទបញ្ញត្តិនៅក្នុងកិច្ចព្រមព្រៀងនេះបានចែងនៅចំណុចសំខាន់ៗជាច្រើនមានដូចជាការលុបបំបាត់ 95% នៃពន្ធលើទំនិញរវាងប្រទេសទាំងពីរនៅក្នុងរយៈពេល5ឆ្នាំជាដើម
គួរជម្រាបជូនដែរថាប្រសិនបើលោកត្រាំពិតជាដកខ្លួនចេញពីកិច្ចព្រមព្រៀងពាណិជ្ជកម្មអាមេរិករួចខាងត្បូងមែននោះវាបានក្លាយជាកិច្ចព្រមព្រៀងអន្តរជាតិមួយទៀតដែលលោកបានបោះបង់ចោលបន្ទាប់ពីកិច្ចព្រមព្រៀងធៀបជាដៃគូអន្តរប៉ាស៊ីហ្វិកហើយដោយលោកត្រាំធ្លាប់បានប្រកាសហើយថាគោលនយោបាយរបស់លោកគឺកាត់ពីអាមេរិកមុនគេដូច្នេះប្រសិនអ្វីដែលមិនចំណេញដល់សហរដ្ឋអាមេរិករដ្ឋបាលលោកត្រាំនឹងកាត់ផ្តាច់ចោល
លោកកឹមសុខាប្រធានគណៈបកសង្គ្រោះជាតិត្រូវបានចាប់ខ្លួនហើយប្រសិនបាតឡាការរកឃើញថាលោកកឹមសុខាមានទោសក្បត់ជាតិមែនគណៈបកសង្គ្រោះជាតិអាចនឹងត្រូវរំលាយចោលជាមួយគ្នានេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានប្រមានហាមគណៈបកប្រឆាំងការពារលោកកឹមសុខាបានមិនដូច្នោះទេគណៈបកអាចប្រឈមនឹងការរំលាយចោលចានៅពេលនេះសូមស្ដាប់នាទីហេតុការណ៍សំខាន់ដែលរៀបចំជូនដោយគុណសម្បូរដូចតទៅបើបកចេញមុខការពារបកគលបកក៏ត្រូវប្រឈមមុខនឹងរំលាយចោលដែរកំថាប្រទេសនេះផ្ដាច់ការអត់ទេរដ្ឋអធិបតេយ្យមួយមិនអាចឲ្យបរទេសមកធ្វើរបៀបនេះទេនេះជាអំពើក្បត់ជាតិយកផលប្រយោជន៍ជាតិឲ្យបរទេសអ្វីអ្វីដើម្បីផ្ដួលរំលំកាន់អំណាចដោយខ្លួនឯងនេះជាការប្រមានរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនចំពោះគណៈបក្សសង្គ្រោះជាតិក្រោយចាប់ខ្លួនលោកកឹមសុខាប្រធានគណៈបក្សសង្គ្រោះជាតិក្នុងពេលដែលលោកជួបសន្និសីទជាមួយនឹងគណៈកម្មការនីនយោជិតនៅថ្ងៃទី3ខែកញ្ញាឆ្នាំ2017នេះលោកនាយករដ្ឋមន្ត្រីបានគូបញ្ជាក់ថាការចាប់ខ្លួនលោកកឹមសុខាពាក់ព័ន្ធទៅនឹងផែនការក្បត់ជាតិផ្ដួលរំលំរដ្ឋាភិបាលស្របច្បាប់នៅពេលនេះគឺជាការទូទាត់បញ្ជីពីមុនរហូតដល់ចប់ហើយលោកបានចោទអាមេរិកកាងថាជាបាតដៃទី3នៅពីក្រោយរឿងនេះបើសិនជាបាក់ចេញមុខមកការពារបុគ្គលធ្វើខុសច្បាប់បាក់ក៏ប្រឈមមុខជាមួយនឹងការត្រូវរំលាយចោលដែរហើយរឿងវាតកតងជាមួយបាក់ទេរឿងនេះនិយាយនៅអូស្ត្រាលីថ្ងៃ8ខែធ្នូត្រឡប់មកវិញហើយបានវាមានអាចលនាហិង្សាកើតឡើងផ្ទុះងាប់មនុស្សនៅផ្លូវវែងផ្សេងៗអញ្ចឹងបូកឲ្យម្នាក់នឹងទទួលខុសត្រូវទៅហើយមានប្រមាណទៀតមេខ្យល់ប្រមាណទៀតកុំថាប្រទេសនេះប្រៃកើតអត់ទេរដ្ឋអធិបតេយ្យមួយមិនអាចឲ្យបរទេសមកធ្វើរបៀបនេះទេនេះជាអំពើក្បត់ជាតិលក់ផលប្រយោជន៍ជាតិឲ្យបរទេសក្រន់តែដើម្បីផ្ដួលរំលំនិងឡើងកាន់អំណាចខ្លួនឯងអាមេរិកកាន់ធ្លាប់ធ្វើរឿងនេះជាមួយលន់នល់ឥឡូវអាមេរិកកាន់ក៏ធ្វើរឿងនេះជាមួយកម្មសការបងប្អូនជួនរួមជាតិសូមរក្សាមេត្តាសូមមេត្តាស្ងប់ស្ងាត់ទុកឲ្យតុលាការចាត់ការទៅតាមផ្លូវច្បាប់មិនឲ្យទឹកអំពើក្បត់ជាតិបែបនេះកើតមាននៅលើទឹកដីកម្ពុជាសារជាថ្មីបងប្អូនទេយើងឈឺចាប់លឹះពីការគ្រប់គ្រងទៅហើយប្រជាពលរដ្ឋរបស់យើងឈឺចាប់ខ្លាំងណាស់ហើយល្មមផ្ដល់ឲ្យពួកគាត់នៅសេចក្ដីសុខក្រាន់តែស្អប់ហ៊ុនសែនម្នាក់ឬស្អប់គណៈបកប្រជាជនណៃនាំបរទេសមកធ្វើពិធីសាសផ្ដួលរំលំហើយខ្ញុំអំពាវនាវចំពោះសហរដ្ឋអាមេរិកនិងប្រទេសមួយចំនួនទៀតសូមកុំលូកដៃជាមួយនឹងកុំលូកដៃជាមួយនឹងកិច្ចការទាំងឡាយដែលខិតក្នុងដែនអធិបតេយ្យភាពនិងផលប្រយោជន៍ជាតិរបស់កម្ពុជាក្រៅពីប្រមានគណៈបកប្រឆាំងលោកនាយករដ្ឋមន្ត្រីក៏បានអំពាវនាវទៅដល់ប្រជាពលរដ្ឋរក្សាភាពស្ងៀមស្ងាត់ទុកឲ្យតុលាការចាត់វិធានការតាមផ្លូវច្បាប់លោកថាមិនទុកឲ្យអំពើក្បត់ជាតិបែបនេះកើតមាននៅលើទឹកដីកម្ពុជាជាថ្មីម្ដងទៀតឡើយហើយលោកបានអំពាវនាវចំពោះសហរដ្ឋអាមេរិកនិងប្រទេសមួយចំនួនទៀតកុំលូកដៃជាមួយនឹងកិច្ចការទាំងឡាយដែលស្ថិតនៅក្នុងដែនអធិបតេយ្យភាពនិងផលប្រយោជន៍របស់ប្រទេសជាតិកម្ពុជាលោកកឹមសុខាប្រធានគណៈបក្សសង្គ្រោះជាតិត្រូវបានចាប់ខ្លួនកាលពីរំលងអធ្រាត្រឈានចូលព្រឹកថ្ងៃទី3ខែកញ្ញាពីបទដែលគេអះអាងថាពាក់ព័ន្ធទៅនឹងផែនការផ្ដួលរំលំរដ្ឋាភិបាលកម្ពុជាលោកជិនម៉ាលិនអ្នកនាំពាក្យក្រសួងយុតិធម៌បានអះអាងថាករណីលោកកឹមសុខាជាបទល្មើសជាក់ស្ដែងហើយពេលនេះលោកកំពុងតែឃុំខ្លួននៅពន្ធនាគារក្នុងខេត្តត្បូងឃ្មុំអ្នកនាំពាក្យក្រសួងយុតិធម៌រូបនេះបានសង្កត់ធ្ងន់ថាបើសិនជាគេរកឃើញថាលោកកឹមសុខាមានទោសទណ្ឌមែននោះគណៈបក្សសង្គ្រោះជាតិអាចនឹងត្រូវរំលាយចោលដូចគ្នាអញ្ចឹងដែរបាទក្នុងបទល្មើសនេះគឺឥឡូវគឺថាអាតឡាការគឺអាចពីញ៉ាក៏អាចធ្វើការចាប់ប្រកាន់តាមរយៈបបមើលការថាបបនៅក្បត់ជាតិតាមលេខ443ហ្នឹងចឹងគេបញ្ញត្តិនេះគឺជាទូរគ្រប់ដែលអាចមានទូកនៅរយៈពេល2-3ឆ្នាំឡើងទៅបាទ
ក៏មិនតែគាត់ថាអាចបកល្មើសផ្សេងទៀតដែលអាចរកឃើញគូផ្សំនឹងបកល្មើសនេះគឺនឹងអាចបញ្ជាក់ទៅទីខោចិត្តនៅពេលដែលសញ្ញាក៏ធ្វើការចាប់កម្មស្ថាបការបាទតាមបទបញ្ញត្តិនៃច្បាប់ស្តីពីគណៈកម្មាធិការនយោបាយថ្មីរបស់យើងតើកាលណាប្រធានគណៈបកគាត់បានប្រទះបកល្មើសក៏ខ្លាចទៅជាទន់ស្ថាបវាអាចប៉ះពាល់ទៅលើកម្មវិធីនយោបាយរបស់គណៈបកណាអាចមានការរំលងគណៈបកឬមួយក៏ចំណាត់ការផ្សេងទៀតតែសញ្ញាទៅក្នុងច្បាប់ស្តីពីគណៈកម្មាធិការនយោបាយថ្មីរបស់យើងបាទអ្នកតាមដានស្ថានការណ៍នយោបាយនិងសង្គមលោកមាសនេះបានយល់ឃើញថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនហាក់កំពុងតែដើរតាមគន្លងសម្ដេចព្រះនរោត្តមសីហនុនិងព្រឹត្តិការណ៍ឆ្នាំ1970ហើយលោកថាវាសនាគណបកប្រឆាំងអាចនឹងត្រូវលំលាយចោលឬក៏អាចនឹងទុកដើម្បីលំអប្រជាធិបតេយ្យនៅពេលដែលបកប្រឆាំងមួយនេះអស់អត្ថប្រយោជន៍លោកបណ្ឌិតមាសនេះបានផ្ដល់ជាយោបល់ថាគណបកសង្គ្រោះជាតិគួរតែជៀសវាងការធ្វើមហាបាតុកម្មប្រឆាំងទៅនឹងការចាប់ខ្លួនលោកកឹមសុខាប៉ុន្តែគណៈបកនេះគួរតែអំពាវនាវដល់សហគមន៍អន្តរជាតិឲ្យជួយដោះស្រាយនិងបង្ហាញពីទុកលំបាករបស់ខ្លួនក្នុងការប្រកួតប្រជែងពេលបោះឆ្នោតថ្នាក់ជាតិខាងមុខការធ្វើឲ្យមានជាជីវិតស្អីមួយជាការធ្វើឲ្យមានការមកត្រកតតវ៉ាប៉ុន្តែជាជីវិតនៅអាចមានលទ្ធភាពក្នុងការអំពាវនាវសហគមន៍អន្តរជាតិនិងសាងទូតទៅដើម្បីយកមកពីយល់បតិឲ្យយល់ចឹងទៅសំខាន់ភាពនៅក្នុងស្រុកខ្មែរថាមានជំនឿថាគឺអាចធ្វើបានលោកយឹមសវណ្ណអ្នកណាំពាក្យគណៈបកសង្គ្រោះជាតិបានថ្លែងប្រាប់វិទ្យុវិយោនៅថ្ងៃនេះថារហូតមកដល់ពេលនេះគណៈបកសង្គ្រោះជាតិមិនទាន់បានធ្វើសកម្មភាពអ្វីទាំងអស់ហើយលោកថានឹងទុកឲ្យស្ថានភាពនៅពេលនេះដើរទៅមុខដោយខ្លួនឯងគណៈបកក៏គ្មានគម្រោងធ្វើបាតកម្មដែរអ្នកណាំពាក្យបកប្រជាជនរូបនេះបានបញ្ជាក់ថាស្ថានភាពនយោបាយនាពេលបច្ចុប្បន្នមានតែអន្តរជាតិទេដែលអាចជួយដោះស្រាយបានពួកយើងដូចជាមិនបាច់ប្រជុំគ្នាទេពីព្រោះយើងមិនដឹងថាយើងមានអ្វីដែលត្រូវធ្វើតទៅទៀតទេបើសិនជាគណៈបកកណ្ដាលអាជ្ញាគេចង់ដឹកនាំប្រទេសទៅតាមផ្លូវនឹងទៅហើយពួកយើងមានតែចាំមើលស្ថានភាពតទៅទៀតពីព្រោះយើងមើលដំណើរដើមតោងតាំងពីឆ្នាំ2014មកដល់ឆ្នាំ2017ស្ថានភាពនេះវាមិនល្អតទៅសោះហើយយើងឃើញមានការបញ្ហាជាបន្តបន្ទាប់តែយើងមើលទៅគួរឲ្យព្រួយបារម្ភចំពោះលទ្ធការអភិវឌ្ឍអាជីវកម្មទៅតាមក្នុងប្រទេសកម្ពុជាចំពោះគណៈបកសង្គមជាតិយើងគិតដូចជាអត់ឆ្លាច់គឺអត្ថាធិប្បាយអីវិញឆ្ងាយទៀតទេពីព្រោះសំខាន់គឺបើជំនួយថាសហគមន៍អន្តរជាតិក៏ដូចបងប្អូនជាប្រដ្ឋលោកបានជឿហើយថាតើប្រទេសកម្ពុជាសព្វថ្ងៃនេះកំពុងដើរទៅរកផ្លូវណីបាទអាដាមចឹងជុំវិញទៅនឹងការតវ៉ាបដកម្មតវ៉ាអីគណៈបកសង្គមជាតិមិនធ្វើទេអាដាមខ្ញុំមិនចង់និយាយទៅដល់រឿងបាតកម្មរឿងអីទេខ្ញុំចង់និយាយរឿងដោះស្រាយដោយសន្តិវិធីបាទខ្ញុំចង់ឲ្យម្នាក់នឹងអត់ធ្មត់សង្កត់ចិត្តហើយពេលរីពិចារណាដើម្បីរកដំណោះស្រាយដោយសន្តិវិធីព្រោះបើមិនដូច្នេះយើងធ្វើអ្វីក៏ដោយបើមានការឈឺចាប់ទៅដល់ប្រជាជាតិហើយប្រជាពលរដ្ឋយើងមិនគួរទេបាទខាងលើអំបីមិនអាយដំថាគណៈបក្សសង្គ្រោះជាតិមិនប្រជុំពិភាក្សាទេអញ្ចឹងមានន័យថាគណៈបក្សសង្គ្រោះជាតិទុកបណ្ដោយឲ្យស្ថានភាពរហូតដល់បើមិនជិមានការរំលីគណៈបក្សខ្ញុំចូលឃើញថាស្ថានភាពហ្នឹងមានសហគមន៍អន្តរជាតិទេដែលមានដំណោះស្រាយតែចំពោះយើងមិនដោះស្រាយនេះវា20 30ឆ្នាំមកហើយហើយយើងមិនមានអីដែលត្រូវនិយាយតទៅទៀតទេគូក៏សម្គាល់ថាមុនចាប់ខ្លួនលោកកឹមសុខាគេសង្កេតឃើញថានៅរយៈពេលចុងក្រោយនេះមានបណ្ដាញសង្គមមួយបានទម្លាយឯកសារជាបន្តបន្ទាប់ដែលចាត់ប្រកាសថាគណៈបក្សសង្គ្រោះជាតិមានទំនាក់ទំនងសម្ងាត់ជាមួយនឹងអង្គការអន្តរជាតិធំៗរបស់អាមេរិកកាំងដើម្បីរៀបចំយុទ្ធសាស្ត្រផ្ដួលរំលំរដ្ឋាភិបាលដោយការធ្វើបដិវត្តពណ៌នៅឆ្នាំ2018ការទម្លាយឯកសារផ្ទួនបែបនេះបាននាំឲ្យមានការលើកឡើងពីក្តីបារម្ភចំពោះការឈានទៅដល់រំលាយគណៈបកប្រឆាំងដោយយោងតាមច្បាប់គណៈបកនយោបាយដែលទើបតែអនុម័តដាក់ឲ្យប្រើប្រាស់កាលពីពេលថ្មីនេះលោកអ្នកអាចជ្រាបពីព័ត៌មានគ្រប់ព្រឹត្តិការណ៍បទសម្ភាសន៍បទវិភាគនិងនីតិសំខាន់ៗជាច្រើនទៀតតាមរយៈវិទ្យុ VOO FM 105.5 MHz ផ្សាយចេញពីរាជធានីភ្នំពេញ 102.5 MHz ខេត្តព្រះសីហនុ88 MHz ខេត្តបាត់ដំបងនិងខេត្តសៀមរាបនឹងតាមរយៈគេហទំព័រ www.vofm.com ចំណពេលនេះកម្មវិធីផ្សាយព័ត៌មានរយៈពេល1ម៉ោងរបស់វិទ្យុវិយោបានឈានមកដល់ទីបញ្ចប់ហើយនាងខ្ញុំសូមអរគុណចំពោះការតាមដានស្ដាប់របស់បងប្អូនតាំងពីដើមរហូតមកនិងសូមអភ័យទោសរំខុសឆ្គងដែលបានកើតឡើងដោយអចេតនានៅពេលនេះនាងខ្ញុំថាចន្ទធីអ្នកដឹកនាំកម្មវិធីផ្សាយព័ត៌មានរួមនឹងសហការីក្រុមផ្សាយព័ត៌មានរបស់វិទ្យុវិយោទាំងអស់សូមអរគុណនិងសូមជម្រាបលា